ួស្តីដល់ពុកម៉ែបងប្អូនទាំងអស់ដែលតែងតែតាមដាននិងគាំទ្រនៅឆាណែលសុវណ្ណតីបួនឃុំបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងធ្វើបង្ហាញបងប្អូនពីការឆ្នៃនេះប្លាស្ទិកដែលយើងនិយាយពីក្រោយនេះវាអស់អញ្ចឹងយើងគួរទៅវិចារឆ្នៃជាកំប៉ុងសម្រាប់ដាក់ទឹកឲ្យមានផឹកបាទអញ្ចឹងយើងឆ្នៃធ្វើសម្រាប់ដាក់ទឹកឲ្យមានអញ្ចឹងយើងមានអានឹងហើយនេះកណ្ដុងនេះបាទខ្ញុំពោវាទុកចោលទៅក៏យកមកឆ្នៃដែរទៅបាទអញ្ចឹងយើងមានកណ្ដុងហើយសម្ភារៈពីរហ្នឹងដែលយើងត្រូវប្រើហើយមានខ្ចៅនេះនេះហើយយើងគូខ្ចៅទួយនេះហើយនេះគឺសម្រាប់កាត់វាសម្រាប់ចោះវាមានកត្រៃមានអីហ្នឹងទៅបាទតោះឥឡូវយើងទៅទស្សនាជាមួយនឹងខ្ញុំបងប្អូនបាទអញ្ចឹងគឺយើងកាត់កណ្ដុងហ្នឹងកាត់មកសំរងទៅវាអាចឲ្យមានវាឡើងឡើងផាត់បានមានឯកបាទបងប្អូនគឺនេះយើងប្រើដីគោលនេះដុតវាក្តៅបាទយើងគេតែដុតហ្នឹងបើសិនជាយើងមានគេហៅក្បាលមាន់បាទអាហ្នឹងគឺសម្រាប់ដោតភ្លើងហើយយើងសម្រាប់ផ្សាស្អីស្អីទីទីនេះយើងដាក់ឲ្យក្តៅដោតជាមួយភ្លើងទៅដល់តែខ្ញុំវាមានភ្លើងចឹងខ្ញុំឲ្យចឹងឲ្យវាក្តៅបាទឲ្យវាក្តៅហើយគឺយើងចាប់ដើមធ្វើការចោះវាបាទចោះវាចេញប្រឡោះឡាយណាតោះមកយើងក៏ពិចោះវាបានយ៉ាងហើយអត់មានអីពិបាកទេបងប្អូនបាទចោះបាទអញ្ចឹងបន្ទាប់ពីចោះចោះវាប្រឡោះបានជាប្រឡោះអញ្ចឹងតែនេះខ្ញុំបញ្ជាក់ប្រាប់បងប្អូនគឺយើងមានក្បាលមាន់ហ្នឹងយើងចោះស្រួលតែនេះខ្ញុំចោះនឹងដុតភ្លើងចោះវាទេបងប្អូនហើយខ្ញុំគ្រាន់បង្ហាញបងប្អូនថាយើងអត់មានអានោះយើងដុតភ្លើងចោះវាទៅក៏បានដែរវាងាយៗយើងចាំបាច់មានអានោះមើលដូចខ្ញុំអត់មានភ្លើងគីឡូភ្លើងអីអញ្ចឹងខ្ញុំអត់មានអាសម្រាប់ភ្លើងអញ្ចឹងខ្ញុំដុតដីគោហ្នឹងឲ្យក្តៅហើយខ្ញុំចោះវាបាទចោះវាជាប្រឡោះនេះប្រឡោះឡើងសម្រាប់ចេញទឹកពេលយើងដាក់ទឹកពេញមកហ្នឹងមកវាចេញតាមហ្នឹងអានេះគឺប្រឡោះសម្រាប់មូលចៅមូលវិសអញ្ចឹងអត់មានអីពិបាកទេគឺបងប្អូនមានវិសនេះគឺយើងគ្រាន់តែចោះប្រឡោះបានទៅហើយយើងដាក់វាចូលមកបាទអញ្ចឹងយើងមួវាចូលអញ្ចឹងមក
ើយើងមួយវាចូលចឹងហើយយើងមួយលាក់គ្របនេះចេញមកបន្ទាប់មកយើងយកគម្របដែលយើងដាក់នោះបាទដាក់ចូលមកចឹងមកទៅយើងដាក់ចូលចឹងហើយអត់មានអីពិបាកទេបងប្អូនខ្ចៅវាទៅវិញបាទយើងមូលវាចាំមកមូលវាឲ្យvì trong một bộ đặc biệt quá dùng bị trù màបាទអញ្ចឹងបន្ទាប់ពីយើងមួលវាជាប់ចឹងហើយនេះបងប្អូនឃើញគឺខ្ញុំមួលវាជាប់ចឹងបាទមួលវាចឹងមកតោះមកយើងដាក់ទឹកពេញហើយគឺយើងយកកណ្ដុងហ្នឹងមកក្របគម្របវាវិញមកបាទគឺយើងក្របគម្របវាទៅបាទយើងក្របគម្របវាទៅមួលឲ្យជិតចឹងមកហើយយើងដាក់ចឹងមកជាការស្រាច់បងប្អូនឃើញងាយស្រួលបាទងាយស្រួលមែនតើអញ្ចឹងយើងបានកំប៉ុងដាក់ទឹកមួយពេលដែលយើងដាក់ទឹកមកនឹងពេញវាចេញតាមនេះមកវាចូលមកនៅនេះបាទទៅវាធ្វើឲ្យទឹកហ្នឹងនៅដក់នៅហ្នឹងសម្រាប់មន់ផឹកបាទបាទហើយអញ្ចឹងវីដេអូរបស់ខ្ញុំក៏អត់មានអីច្រើនដែរហើយក៏សូមអរគុណដល់បងប្អូនទាំងអស់ដែលតែងតែតាមដាននិងគាំទ្រនៅ channel របស់ខ្ញុំបាទហើយកុំភ្លេចជួយចុច Subscribe បាទដើម្បីទទួលបាននៅវីដេអូថ្មីៗពីខ្ញុំបន្តទៀតបាទសូមអរគុណនិងសូមគោរព